ជំងឺមហារីកថ្លើមយើងហៅថា Hepatocellular Carcinoma HCC គឺជាមូលហេតុទី5ក្នុងចំណោមជំងឺមហារីកនៅទូទាំងពិភពលោកដែលបណ្ដាលឲ្យមានអត្រាមរណៈខ្ពស់ជាងគេមេរោគរលាកថ្លើមប្រភេទ B គឺជាមូលហេតុចម្បងមួយដែលអាចបណ្ដាលឲ្យមានការរលាកថ្លើមរ៉ាំរ៉ៃហើយនឹងធ្វើឲ្យមានការវិវត្តប្រឈមទៅនឹងការកើតជំងឺមហារីកថ្លើមនៅលើពិភពលោកនឹងជាពិសេសនឹងគឺថាយើងឃើញមាននៅក្នុងតំបន់ដែលមានអត្រាប្រេវឡង់ខ្ពស់ជាងគេគឺនៅអាស៊ីយើងនឹងអាស៊ីយើងយើងឃើញមាននៅប្រទេសចិននៅតៃវ៉ាន់នឹងឃើញអត្រាប្រេវឡង់ខ្ពស់ជាងគេនៅអាហ្វ្រិកនិងនៅអឺរ៉ុបភាគកណ្ដាលអឺរ៉ុបភាគខាងត្បូងនិងអឺរ៉ុបខាងកើតកត្តាដែលបណ្ដាលឲ្យមានជំងឺរលាកថ្លើមប្រភេទ B ហើយវិវត្តទៅកើតមហារីកថ្លើមនឹងវាមានកត្តា4ចំណុចសំខាន់សំខាន់ទី1គឺថាយើងឃើញអត្រាមេរោគដែលបំបែកខ្លួននៅក្នុងឈាមច្រើនជាពិសេសនឹងមេរោគរលាកថ្លើមប្រភេទ B ដែលស្ថិតនៅក្នុងក្រុម C ឬក៏យើងហៅ genotype C ឬក៏ genotype D មានន័យថាមេរោគថ្លើមប្រភេទ B ស្ថិតនៅក្នុងពូជ C ឬក៏ពូជ D ហើយអ្នកដែលមានវ័យចាស់ចាស់ជាពិសេសអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ B ដែលមានអាយុលើសពី40ឆ្នាំទៅនឹងគឺថាឃើញមានអត្រាប្រឈមជាមួយនឹងការកើតមហារីកថ្លើមនឹងខ្ពស់ជាងគេហើយអ្នកដែលបានឆ្លងរោគថ្លើមប្រភេទ B នឹងពីម្ដាយមានន័យថាដែលគាត់ឆ្លងពីពេលសម្រាលមកហ្នឹងគឺឆ្លងពីម្ដាយតាំងពីកើតមកហ្នឹងគឺគាត់មានមេរោគហ្នឹងគឺអាហ្នឹងមានការវិវត្តខ្ពស់ទៅរមហារីកហើយទី4ហ្នឹងគឺអ្នកដែលមានរលាកថ្លើមប្រភេទ B ហើយគាត់ជក់បារីហើយនឹងផឹកស្រាអាហ្នឹងគឺថាកត្តាទាំង4ហ្នឹងគឺជាកត្តាដែលជំរុញឲ្យទៅរមហារីកថ្លើមចំណែកឯវិធីសាស្ត្រក្នុងការបង្ការកុំឲ្យកើតជំងឺមហារីកថ្លើមនឹងគឺថាចំពោះអ្នកដែលគាត់មិនទាន់ឆ្លងជំងឺរលាកថ្លើមប្រភេទ B ទេមានន័យថាយើងអត់ទាន់ឈឺថ្លើម B ទេអាហ្នឹងយើងត្រូវចាក់វ៉ាក់សាំងចាក់វ៉ាក់សាំងនឹងគឺជាវិធីសាស្ត្រដែលល្អជាងគេហើយសម្រាប់បង្ការកុំឲ្យឈឺថ្លើម B គណៈបង្ការកុំឲ្យឈឺថ្លើម B មានន័យថាបង្ការកុំឲ្យកោសិកាថ្លើមរបស់យើងនឹងត្រូវបានមេរោគ B នឹងវាបំផ្លាញឲ្យកើតបំលែងទៅជាមហារីកថ្លើមឬក៏ក្រិនថ្លើមបានអញ្ចឹងវិធីសាស្ត្រដែលល្អបំផុតជាងគេទី1នឹងគឺចាក់វ៉ាក់សាំងបង្ការជំងឺរលាកថ្លើមប្រភេទ B ឲ្យមានអង្គីកលទៅគឺចប់អាហ្នឹងលែងនិយាយគ្នាពីរឿងជំងឺថ្លើម B ទៀតយើងលែងនិយាយគ្នាអំពីមេរោគថ្លើម B បង្កឲ្យទៅជាមហារីកថ្លើមហើយវិធីសាស្ត្រទី2ហ្នឹងគឺថានៅពេលដែលយើងមានជំងឺរលាកថ្លើមប្រភេទ B ហើយកាលណាយើងមានជំងឺរលាកថ្លើមប្រភេទ B ហើយគឺបង្ការកុំឲ្យជំងឺរលាកថ្លើមប្រភេទ B យើងហ្នឹងបំផ្លាញថ្លើមយើងបំលែងកោសិកាថ្លើមយើងឲ្យទៅជាកោសិកាមហារីកយើងត្រូវទៅព្យាបាលនិងតាមដានពីប្រសិទ្ធភាពហើយនឹងការស្វាមថ្នាំនៃមេរោគថ្លើម B ហ្នឹងឲ្យបានត្រឹមត្រូវជាមួយនឹងវេជ្ជបណ្ឌិតមិនមែននឹកឃើញលេបក៏លេបទៅមិនចង់លេបក៏ហីទៅធ្វើឲ្យមានរោគនឹងមានលទ្ធភាពអាចបង្កឲ្យទៅជាមហារីកអាហ្នឹងគឺជាវិធីសាស្ត្រទី2ចំណែកឯវិធីសាស្ត្រទី3ចំពោះអ្នកដែលគាត់មានជំងឺរលាកថ្លើម B នឹងដែរហួយទៅគាត់កើតមហារីកនៅក្នុងដំណាក់កាលដំបូងនឹងគឺត្រូវគាត់ទៅព្យាបាលអាមហារីកដំណាក់កាលដំបូងនឹងឲ្យបានទាន់ពេលវេលាឥឡូវហ្នឹងគេមានវិស័យវិធីសាស្ត្រទំនើបណាស់ក្នុងការព្យាបាលមហារីកហ្នឹងណាហើយទៅ
ៅនៅពេលដែលយើងព្យាបាលអាមហារីកដំណាក់កាលដំបូងនឹងបានជាសះស្បើយហើយយើងត្រូវឧស្សាហ៍តាមដានដើម្បីបង្ការកុំឲ្យមហារីកនឹងកើតមកវិញអញ្ចឹងយើងត្រូវបន្តលេបថ្នាំអាលាកថ្លើមប្រភេទ B យើងនឹងឲ្យបានជាប់ជាប្រចាំហើយត្រូវជួបជាមួយវិជ្ជាជីវៈបរិបត្តិឲ្យបានទៀងទាត់តាមការកំណត់ហ្នឹង។